ឡានអតិสนីទី1របស់ Toyota នឹងឈានចូលអាស៊ីននៅឆ្នាំនេះហើយ មិនរងចាំយូទៀតឡើយរថយន្តអាកិស្នីទី1របស់ Toyota គឺ model bset 4x នឹងចូលមកដល់តំបន់អាស៊ីនៅក្នុងឆ្នាំ2022នេះក្នុងនោះគឺប្រទេសថៃដែលមានសំនាងក្នុងការប្រើប្រាស់រថយន្តនេះលោក Norii Akiyamasita ប្រធានក្រុមហ៊ុន Toyota ប្រចាំប្រទេសថៃបានបញ្ជាក់ថារថយន្តអាកិស្នីនេះគឺជាត្រកូល bset ដំបូងដែលនឹងលក់ចេញនៅក្នុងឆ្នាំនេះវាត្រូវបានបញ្ចេញដំបូងកាលពីចុងខែតុលាហើយរំពឹងថានឹងចូលទីផ្សារប្រទេសថៃ លោកបន្តថាយើងនឹងព្យាយាមលើកទឹកចិត្តឲ្យមានការប្រើប្រាស់គ្រឿងបន្លាស់ដែលផលិតនៅក្នុងស្រុកឲ្យបានកាន់តែច្រើនថៃត្រូវបានជំរុញឲ្យខ្លាចជាមូលដ្ឋានផលិតដ៏សំខាន់សម្រាប់ការដំឡើងរថយន្តអាកាសនេះនាពេលអនាគតរថយន្ត B-Set 4E ត្រូវបានអភិវឌ្ឍឡើងលើក្រុងឆ្អឹង ETNGA វាប្រើប្រាស់ម៉ូទ័រអាកាសនេះដែលផលិតបានកម្លាំង240និងកម្លាំងរមួល265 N-m ដែលមានសន្ទុះល្បឿនពី0ទៅ100គីឡូម៉ែត្រក្នុង1ម៉ោងប្រើពេល8.4វិនាទី នឹងអាចជួនដល់លើបឿនអទេបរមា160គីឡូម៉ែត្រនៅក្នុងមួយម៉ោង។ សម្រាប់ពង្គ២វាផលិតបានកម្លាំង217.5សេនិងកម្លាំងរមូរ160ញូតុនម៉ែតដែលមានសន្ទុះល្បឿនពី0ទៅ100គីឡូម៉ែត្រក្នុង1ម៉ោងប្រហែល7.7วินาทีអាគុយរបស់រថយន្ត SUV នេះជាប្រភេទ lithium ion មានទំហំ71.4គីឡូវ៉ាត់ម៉ោងដោយពេលសាកពេញម្ដងវាអាចធ្វើដំណើរបានចម្ងាយ450គីឡូម៉ែត្រវាគ្រប់គ្រងដោយដុំសាកលឿនផងដែរដោយសាកពី0ដល់80%ចម្ងាយពេលប្រហែល30 សម្រាប់នីតិសម្រាប់ទីផ្សារអង់គ្លេសរອບយកនេះមានតម្លាយខុសគ្នាទៅតាមអ অপ សិនដូចខាងក្រោម Toyota bset 4x pure ពង1តម្លាយ55,600ដុល្លារវាបំពាក់កង់ alloy ទំហំ18អ៊ីញប្រព័ន្ធកំចាន touch screen ទំហំ8អ៊ីញកុងទ័រ digital 7អ៊ីញកាមេរ៉ារ័យនឹងប្រព័ន្ធម៉ាស៊ីនត្រជាក់ដែលអាចបញ្ជាបានពីចម្ងាយ Toyota bset 4x option 6តម្លាយ66,332ដុល្លារនិងពង2តម្លាយ64,070 8ដុល្លារវាមានបន្ថែម spoiler នៅខាងក្រោយកញ្ចក់ privacy ខាងក្រោយបើកគូតអូតូដើរគ្រាន់តែចុច tele sensor ចោតកម្ដៅពូកខាងមុខនិងឆ្នាំងសាកឥតខ្សែវាក៏មានដំបូល panoramic និងបំពាក់ប្រព័ន្ធជំនួយអ្នកបើកបော် Toyota bset fox vision ពង1តម្លៃ63150ដុល្លារនិងពង2តម្លៃ66600ដុល្លារវាមកជាមួយកាម20 inch sensor រាយាយចោតជាមុខងារប្រព័ន្ធ frang ស្វ័យប្រវត្តិមុខងារជំនួយ យីចោតដ ਾਇ បញ្ជាពីចងាយពុកស្បែកកំដៅពូកកំដៅដៃចង្កូតសៅឌីជីថលនិងបើកគូដ ਾਇ អូតូក្រាន់តែក្រវិចជើង Toyota bset 4x primary edition បង់2តម្លៃ68319ដុល្លារវាបន្ថែមនៅប្រព័ន្ធសម្លេង speaker JBL ចំនួន9គ្រាប់